សូមជម្រាបសួរសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាវិលជួបគ្នានៅវីដេអូថ្មីបាទដែលវីដេអូថ្មីរបស់ខ្ញុំមួយនេះនៅក្នុងថ្ងៃនេះបាទគឺលើកជា clear ខ្លីៗបាទដែលនិយាយអំពី Wi-Fi បាទពាក្យខ្លីៗទេបាទអញ្ចឹងតោះយើងនឹងទៅចាប់ផ្ដើមរៀននៅពាក្យថ្មីរបស់យើងនៅក្នុងវីដេអូមួយនេះមុននឹងចាប់ផ្ដើមអាននៅមេរៀនរបស់យើងបាទសូមជួយចុច like និង share ម្នាក់មួយផងបាទជួយចុចឲ្យបានច្រើនដើម្បីជាកម្លាំងចិត្តហើយបានចែករំលែកឲ្យបានច្រើនបាទបានបងប្អូនយើងមិត្តភក្តិយើងដែលក៏ចង់រៀនបានឃើញនៅវីដេអូរបស់ខ្ញុំបាទហើយ share ក្នុងYouTube អត់កើតបាទជួយ share ចូលទៅក្នុង Facebook ទៅបាទកាន់តែល្អទៀតបាទតោះឥឡូវចាប់ផ្ដើមអានបាទពាក្យ clear ទី1នៃមេរៀនរបស់យើងនេះគឺបាទគេសួរទីនេះអាចលេងអ៊ីនធឺណិតបានទេបាទអញ្ចឹងភាសាចិន这里能上网吗这里能上网吗ទីនេះអាចលេងអ៊ីនធឺណិតបានទេបាទអញ្ចឹងពាក្យ这里ពីអក្សរខាងដើមហ្នឹងគឺបកថាទីនេះបាទអញ្ចឹងការបង្រៀនរបៀបនេះវាមានការលំបាកបន្តិចបាទអញ្ចឹងបងប្អូនព្យាយាមស្ដាប់ការសម្រាយពាក្យមួយទៅហើយយកប៊ិចសភៅមកកត់បាទពាក្យ这里អញ្ចឹងគឺបកថាម៉េចបាទពាក្យអ៊ីនធឺណិតហ្នឹងគេបកថាគេអានយ៉ាងម៉េចហើយអក្សរមួយណាបាទអញ្ចឹងបើខ្ញុំថតផ្ទាល់ដូចរាល់ដងគឺស្រួលចង្អុលបង្ហាញអញ្ចឹងអានេះជាការថតសំឡេងអញ្ចឹងតើអ្នកនរគ្នាព្យាយាមមើលបន្តិចបាទប្រយ័ត្នកត់ច្រឡំបាទកត់ពាក្យសម្រាយនឹងច្រឡំអញ្ចឹងខ្ញុំអានមួយណាមើលច្បាស់គឺលេខរៀងទីប្រមាណ clear អក្សរទីប្រមាណអញ្ចឹងមើលបានច្បាស់ទើបដឹងថាពាក្យណាហើយយើងក៏ដាក់សភៅមកបាទអញ្ចឹងពាក្យបន្ទាប់ទៀតបាទជើលីមិញបកថាទីនេះហើយពាក្យអក្សរទី3បាទនងហ្នឹងបកថាអាចបាទហើយពាក្យអក្សរបន្ទាប់ទៀតសាំងអងហ្នឹងគឺមានន័យថាឡើងអ៊ីនធឺណិតបាទលេងអ៊ីនធឺណិតណាទីហោទូរស័ព្ទយើងត្រូវការ Wi-Fi ត្រូវការអ៊ីនធឺណិតហ្នឹងឬក៏ត្រូវការលេងអ៊ីនធឺណិតហ្នឹងបើគេថាសាំងអងបាទគឺមានន័យថាឡើងអ៊ីនធឺណិតចូលអ៊ីនធឺណិតអញ្ចឹងបាទហើយពាក្យម៉ាចុងក្រោយគឺបកថាបានទេឬក៏ឬទេហ្នឹងជាប្រយោគសំណួរអញ្ចឹងសរុបមកជើលីនងសាំងអងម៉ាទីនេះអាចលេងអ៊ីនធឺណិតបានទេបាទអញ្ចឹងមិញគេសួរអាចលេងអ៊ីនធឺណិតបានទេបាទឥឡូវគេសួរមាន Wi-Fi ដែរឬទេអញ្ចឹងភាសាចិន这里有 Wi-Fi 吗这里有 Wi-Fi 吗ទីនេះមាន Wi-Fi ដែរទេបាទអញ្ចឹងភាសាចិនបើយើងនិយាយទៅពាក្យថា Wi-Fi គឺយើងអាចនិយាយថា Wi-Fi អញ្ចឹងវិញមកបាទហើយបើយើងនិយាយមួយទៀតបាទតម្រងមួយទៀតតម្រងខាងមុខគឺគេសួរថាទីនេះមានសេវាអ៊ីនធឺណិតដែរទេអញ្ចឹងបាទអ៊ីនធឺណិតអត់ខ្សែអញ្ចឹង Wi-Fi ហ្នឹងគឺជាសេវាអ៊ីនធឺណិតអត់ខ្សែបាទអញ្ចឹងតែ Wi-Fi យកអញ្ចឹងតែម្ដងបាទឬក៏អាចនិយាយអ៊ីនធឺណិតអត់ខ្សែបាទតោះឥឡូវយើងទៅរៀនពាក្យបន្ទាប់បាទដែលអ៊ីនធឺណិតអត់ខ្សែហ្នឹងអញ្ចឹងពាក្យអ៊ីនធឺណិតអត់ខ្សែគឺអ៊ូសៀនអងលក់អ៊ូសៀនអងលក់អ៊ីនធឺណិតអត់ខ្សែបាទអញ្ចឹងអាហ្នឹងគឺ Wi-Fi ហ្នឹងហើយអញ្ចឹងបើតម្រងបាញ់មិញតម្រងមុននៃរូបភាពមុនហ្នឹងបើយើងនិយាយពាក្យអ៊ីនធឺណិតអត់ខ្សែនេះក៏បានដែរគឺយើងលុបកន្លែងពាក្យ Wi-Fi ហ្នឹងដាក់ពាក្យអ៊ូសៀនអងលក់មកណាសួរថាទីនេះមានអ៊ីនធឺណិតអត់ខ្សែដែរទេបាទអញ្ចឹងបើយើងនិយាយតែ Wi-Fi និយាយអង់គ្លេសអញ្ចឹងក៏បាននិយាយថាអ៊ូសៀនអងលក់ក៏បានដែរបាទអញ្ចឹងពាក្យអ៊ូសៀនហ្នឹងគឺបកថាអត់ខ្សែគ្មានខ្សែហើយពាក្យអងលក់ហ្នឹងគឺមានន័យថាអ៊ីនធឺណិតបាទសេវាអ៊ីនធឺណិតប្រព័ន្ធអ៊ីនធឺណិតហ្នឹងអញ្ចឹងអងលក់ហ្នឹងគឺអ៊ីនធឺណិតបាទអ៊ូសៀនហ្នឹងគឺគ្មានខ្សែយើងប្រើពាក្យគ្មានខ្សែមុនអ៊ូសៀនអងលក់អ៊ីនធឺណិតអត់ខ្សែបាទតោះទៅពាក្យបន្ទាប់ទៀតបាទពាក្យនេះ free wifi បាទគឺឲ្យយើងលេងដោយឥតគិតថ្លៃបាទភាសាចិនគេថាមានហ្វៃ Wi-Fi បាទអញ្ចឹង Wi-Fi យើងនិយាយដដែលមានហ្វៃហ្នឹងគឺបកថា free បាទ free ឬក៏ឥតគិតលុយភាសាខ្មែរគេថាឥតគិតលុយបាទអញ្ចឹងមានហ្វៃ Wi-Fi free Wi-Fi បាទនេះអ៊ីនធឺណិតដោយឥតគិតថ្លៃតោះទៅ clear បន្ទាប់ទៀតហើយ clear នេះគេនិយាយថាអ៊ីនធឺណិតខ្សោយណាស់បាទភាសាចិន网络这么差网络这么差អ៊ីនធឺណិតខ្សោយណាស់មានអ៊ីនធឺណិតអន់ណាអញ្ចឹងបាទ
网络គឺបកថា internet បាទ这么差ហ្នឹងគឺមានន័យថាខ្សោយណាស់បាទ这么差ពាក្យឆាហ្នឹងគឺបកថាខ្សោយខ្វះខាតបាទគឺបកថាអញ្ចឹងសរុបមក网络这么差អ៊ីនធឺណិតខ្សោយណាស់អានេះយើងសួរ password បាទសួរលេខសម្ងាត់密码多少密码多少 password ប៉ុន្មានបាទមីម៉ាហ្នឹងគឺបកថា password ឬក៏លេខកូដហ្នឹងបាទហើយតួសោគឺបកថាប៉ុន្មានមីម៉ាតួសោ password ប៉ុន្មានបាទហើយ clear ចុងក្រោយនៃវីដេអូរបស់យើងមួយនេះគឺពាក្យតភ្ជាប់មិនបានបាទដែលយើងនិយាយថា connect អត់ជាប់អញ្ចឹងបាទ connect Wi-Fi អត់បានទេអញ្ចឹងជាងគេតភ្ជាប់មិនបានភាសាចិនលៀនជេពូសាំងលៀនជេពូសាំងតភ្ជាប់មិនបានលៀនជេហ្នឹងគឺបកថាតភ្ជាប់បាទពូសាំងហ្នឹងមានថាមិនឡើងបាទមិនឡើងមិនជាប់ហ្នឹងអញ្ចឹងលៀនជេពូសាំងតភ្ជាប់មិនបានបាទយើងបកថាតភ្ជាប់មិនបានទៅយើងមិនបាច់ថាបកភ្ជាប់មិនឡើងទេបាទអញ្ចឹងវាដូចអត់ពីរោះស្ដាប់បាទអញ្ចឹងក៏យើងយល់ន័យហ្នឹងទៅហើយយើងបកថាតភ្ជាប់មិនបានទេបាទអញ្ចឹងហើយវីដេអូរបស់ខ្ញុំនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាស្ដាប់បានច្បាស់ហើយពេញចិត្តរៀននៅអ្វីដែលខ្ញុំបានបង្ហាត់បង្រៀនជាច្រើនវីដេអូមកហើយដែរបាទអញ្ចឹងក៏សូមបញ្ចប់វីដេអូមួយនេះត្រឹមនឹងចោះបាទសូមអរគុណសូមជម្រាបលាខិតខំរៀនសូត្របាទរៀនសរសេរឲ្យបានច្រើនដើម្បីចងចាំនៅអក្សរផងដែរកុំរៀនតែអានហើយមិនសរសេរនោះគឺអត់ល្អទេបាទ